ការប្រកួតបាល់ទាត់ Cambodian League Nearie 2024នឹងចាប់ផ្ដើមពីថ្ងៃទី17ខែសីហានេះតទៅហើយភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានប្រកាសនៅព្រឹកថ្ងៃពុធទី31ខែសីហាឆ្នាំ2024នេះថាការប្រកួត Cambodian League Nearie ឆ្នាំ2024នឹងប្រព្រឹត្តទៅចាប់ពីថ្ងៃទី17ខែសីហាឆ្នាំ2024ដល់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2025ដោយមានក្លឹបបាល់ទាត់សមាគមមន្ទីរនិងអង្គការសរុបចំនួន10ចូលរួមប្រកួតប្រជែងការប្រកួតត្រូវបែងចែកចេញជា2ដំណាក់កាលដោយដំណាក់កាលទី1ប្រកួតតាមរូបមន្តលីក2ជុំម្ចាស់ផ្ទះនិងភ្ញៀវនឹងដំណាក់កាលទី2បន្ទាប់ពីបញ្ចប់ការប្រកួតលីក2ជុំក្រុមដែលមានចំណាត់ថ្នាក់លីក1ដល់លីក4ត្រូវប្រកួតគ្នាចំនួន3លើកថែមទៀតដើម្បីជ្រើសរើសមួយក្រុមដែលមានពិន្ទុខ្ពស់ជាងគេនិងក្លាយជាក្រុមជើងឯកសម្រាប់ការប្រកួតសរុបមានចំនួន93ប្រកួតរយៈពេល7ខែភេសជ្ជៈកីឡា V-Active បំពេញជាតិទឹកបានល្អនិងលឿនជាងទឹកធម្មតាAMS Sport ដើម្បីកីឡា